皆さん、こんにちは。ជើងសូមស្វាគមន៍អ្នកនាងមកកាន់ផ្សាយភាសាជប៉ុនមីរៃហើយជើងថ្ងៃនេះផងដែរយើងនឹងសិក្សាពីវេយ្យាករណ៍មេរៀនទី38នៃសិស្សភាសាណូនិហងគភាគ2ហើយជើងសម្រាប់វេយ្យាករណ៍ទី1ហើយវេយ្យាករណ៍ទី1គឺយើងនិយាយអំពីតម្រង footscale footscale ហើយយើងយក footscale មកជាមួយនឹងបរិយាស័ព្ទ no footscale មកជាមួយនឹងបរិយាស័ព្ទ no ណាហើយអញ្ចឹងគេថានៅពេលដែលភ្ជាប់ not ជាមួយនឹងកិរិយាសព្ទទម្រង់ធម្មតាដែលយើងហៅថា footscale ហ្នឹងនោះយើងអាចកំណត់ប្រយោគដែលប្រើជាមួយនឹងកិរិយាសព្ទនោះបានហើយវេយ្យាករណ៍ទី2ហើយដែលយើងលម្អិតបន្តិចផ្សេងផ្សេងទៀតហើយពួកវេយ្យាករណ៍លេខ1អាហ្នឹងយើងគ្រាន់តែយក footscale មក not ហើយតែវេយ្យាករណ៍បន្ទាប់ទៀតវេយ្យាករណ៍បន្តទៀតហ្នឹងគឺយើងផ្សំជាមួយនឹងអីគេផ្សេងទៀតហើយអញ្ចឹងវេយ្យាករណ៍លេខ2គឺយើងយកទម្រង់ chi show k បូកជាមួយនឹង nova ហើយជាមួយនឹងគុណនាមហើយ chi show k បូក nova គុណនាម des ដែលអត្ថន័យហ្នឹងមានន័យថាការធ្វើអីមួយហ្នឹងគឺបែបណាចុចចុចអីចឹងមកណាការធ្វើអីមួយគឺវាយ៉ាងម៉េចដែរហើយលេខ1ឧទាហរណ៍យ៉ាក់ជឿអូមូសេរយ des យើងមកប្រែថាគេថាថានេះគួរឲ្យសប្បាយហើយគួរចាប់អារម្មណ៍មានហ្នឹងមើលទៅសប្បាយណាអញ្ចឹងអានេះខ្ញុំគ្រាន់តែនិយាយពីកិរិយាថានេះធម្មតាប្រយោគលេខ2យ៉ាក់ជឿអូសឺរូណូវ៉ាអូមូសេរយ des យ៉ាក់ជឿអូសឺរូណូវ៉ាអូមូសេរយ des អញ្ចឹងអាកន្លែង nova ហ្នឹងយើងបកប្រែថាការដែលយើងលេងយ៉ាក់ជឿនេះការដែលលេងយ៉ាក់ជឿគឺគួរឲ្យសប្បាយរីករាយគួរចាប់អារម្មណ៍យ៉ាងទៅនេះយ៉ាក់ជឿមានន័យថាកីឡាវាយកូនបាល់ហើយសានយ៉ាក់ជឿអូមីរូណូវ៉ាអូមូសេរយ des យ៉ាក់ជឿអូមីរូណូវ៉ាអូមូសេរយ des ការមើលកីឡាវាយកូនបាល់ឬក៏ការមើលកីឡាយ៉ាក់ជឿនោះគួរឲ្យសប្បាយហើយអញ្ចឹងអមួយយើងនិយាយពីការលេងអមួយយើងនិយាយពីការមើលសម្រាប់លេខ1គឺយើងនិយាយធម្មតាណាអញ្ចឹងដល់ពេលក្នុងវេយ្យាករណ៍នេះយើងនិយាយតកតងការធ្វើអីគេមួយហើយអញ្ចឹងបកស្រាយសម្រាប់ឧទាហរណ៍លេខ1បាញ់មិញហ្នឹងគឺគ្រាន់តែពីពណ៌នេះសាមញ្ញថាកីឡាថេនីសហ្នឹងវាយ៉ាងណាវាបែបមិនទេតែសម្រាប់ឧទាហរណ៍លេខ2លេខ3គឺបញ្ជាក់បានច្បាស់ហើយតកតងនឹងការលេងក៏ដូចជាការមើលថេនីសហ្នឹងណាអញ្ចឹងមានគុណនាមភាច្រើនដែលគេប្រើក្នុងទម្រង់វិកលហ្នឹងហើយមានដូចជាមូសេកាស៊ីយ៉ាសាស៊ីអូមូសេរយថាណូស៊ីគីកែនដែលជាគុណនាមណាហើយតៃហែនដែលជាគុណនាមណាដែរអញ្ចឹងមូសេកាស៊ីយកមកបែរថាពិបាកយ៉ាសាស៊ីស្រួលអូមូសេរយគួរចាប់អារម្មណ៍ថាណូស៊ីសប្បាយគីកែនគ្រោះថ្នាក់តៃហែនពិបាកអីជាដើមណាហើយយើងអាចយកប្រើក្នុងវិកលគ្នាមិញហ្នឹងសម្រាប់វិកលលេខ3គឺយើងយកជីសូកេដដែលបូកជាមួយនឹងណូហើយមានគុណនាមដដែលតែខុសតិចខ្លះនេះណូហ្គាវិញវិកលលេខ2មួយមិញហ្នឹងគឺណូវ៉ាហើយដល់ពេលវិកលលេខនេះគឺណូហ្គាវិញណាអញ្ចឹងគេនិយាយថាសម្រាប់គុណនាមដែលប្រើក្នុងប្រយោគនេះហើយគុណនាមខាងកនេះហ្នឹងគុណនាមដែលប្រើក្នុងគ្រាប្រយោគហ្នឹងជាធម្មតាតែងតែពីពណ៌នេះអំពីទាក់ទងនឹងការចូលចិត្តមិនចូលចិត្តភាពប៉ុនប្រសពឬក៏មិនប្រសពហើយសមត្ថភាពឯជាដើមហ្នឹងដែលរួមមានស្គីខីរៃចូសហេតាហាយ៉ៃអូសយឡាក់ឡាក់ឡាក់មានន័យថានាមផ្សេងទៀតណាហើយឧទាហរណ៍លេខ1វ៉ាតាស៊ីវ៉ាហានាហ្កាស្គីដេសខ្ញុំចូលចិត្តផ្កាហ្នឹងប្រយោគសាមញ្ញទូទៅយើងរៀនតាមពីមេរៀនទៀតណាឥឡូវយើងរួមមកលេខ2វ៉ាតាស៊ីវ៉ាហានាអូសូដាតេរុណូហ្កាស្គីដេសវ៉ាតាស៊ីវ៉ាហានាអូសូដាតេរុណូហ្កាស្គីដេសអញ្ចឹងយើងមកប្រែថាខ្ញុំចូលចិត្តហើយចូលចិត្តអីគេមុនយើងចេះតែចូលចិត្តតែយើងចូលចិត្តចូលចិត្តនាមចូលចិត្តអីគេដល់ពេលនេះវាតកតងនឹងសកម្មភាពមានន័យថាយើងចូលចិត្តធ្វើអីគេណាអញ្ចឹងឲ្យខ្ញុំចូលចិត្តអីគេចូលចិត្តដាំផ្កាចូលចិត្តការដាំផ្កា Hanao Sodate រឿងមានដាំផ្កាហើយមើលថែផ្កាដាំផ្កាណាដាំដុះវាសាមបាន Nihon jin wa aruku no ga hayai desu Nihon jin wa aruku no ga hayai desu ជនជាតិជប៉ុនដើរលឿនជនជាតិជប៉ុនដើរលឿនវេយ្យាករណ៍លេខ4តកតនឹងទម្រង់វេយ្យាករណ៍ chi show ke ហើយ chi show ke នឹងវេយ្យាករណ៍ chi show ke ហើយទម្រង់វចនានុក្រមហ្នឹងហើយយើងយក chi show ke បូកជាមួយនឹង no o ហើយយើងបូកជាមួយនឹងឃ្លាថា wasuremashita wasuremashita អត្ថន័យមានន័យថាភ្លេចធ្វើអីគេមួយអាវ៉ាសរេម៉ាស់គឺយើងមកប្រែថាភ្លេច
ให้ตรอลองยิงทรอปต์เนี่ยถ้าเปลี่ยนเกย์เปลี่ยนดับบล็อกเปลี่ยนเอเกย์มวยจังแล้วเปลี่ยนนี้เพลทเวอร์เอเกย์เพลทเวอร์จะกลับมาพิมพ์ให้อุตหะเล็กมวยอีกบ้างอาซากุฮังโอทาเบรุโนะวาสเรมาสตะอาซากุฮังโอทาเบรุโนะวาสเรมาสตะขย่มเพลทยามบ่ายไปปรับขย่มเพลทยามบ่ายไปปรับนะคิโนะโนบังคุสริโอโนมุโนะวาสเรมาสตะคิโนะโนบังคุสริโอโนมุโนะวาสเรมาสตะបើយើងបកប្រែយើងបកប្រែថាខ្ញុំភ្លេចផឹកថ្នាំកាលពីល្ងាចម្សិលមិញឬក៏កាលពីល្ងាចម្សិលមិញខ្ញុំភ្លេចផឹកថ្នាំភ្លេចហើយភ្លេចផឹកថ្នាំណាសាមបាងហេអូដេរុតូគីអេអកងវខេស៊ូណូវ៉ាសរេម៉ាស្តាហេអូដេរុតូគីអេអកងវខេស៊ូណូវ៉ាសរេម៉ាស្តាចឹងយើងបកប្រែថាខ្ញុំភ្លេចបិទម៉ាស៊ីនត្រជាក់ពេលខ្ញុំចេញពីបន្ទប់ចឹងអត់តមកចេញហ្នឹងពេលចេញគេចេញអាមុនចេញតិចហ្នឹងគឺអត់បានបិទម៉ាស៊ីនត្រជាក់ណាភ្លេចបិទម៉ាស៊ីនត្រជាក់ឥឡូវចូលដល់វិកលលេខ5យើងនិយាយអំពីតំនឹង food scale ហើយវិកលលេខ3លេខ4ហ្នឹងយើងនិយាយពីជីសូគេតែនេះយើងនិយាយពី food scale ហើយ food scale បូកជាមួយនឹង no អូហើយ site mask no site mask ហើយចឹងអត្តន័យវាមានន័យថាតើអ្នកដឹងទេថាតើអ្នកដឹងចុចចុចថាមិនអីចឹងតើអ្នកដឹងទេថាហើយអានឹងអត្តន័យឥឡូវយកទៅឧទាហរណ៍លេខ1មីរ៉ាសាងកមោសិគុកេកុងសឺរូណូស៊ីតេម៉ាស្កាមីរ៉ាសាងកមោសិគុកេកុងសឺរូណូស៊ីតេម៉ាស្កាតើដឹងទេថាលោកមីរ៉ាឆាប់ឆាប់នេះនឹងរៀបការហើយមានដឹងទេមានថាតើអ្នកដឹងអត់ថាលោកមីរ៉ាឆាប់ឆាប់នេះនឹងរៀបការហើយហើយតើយើងមកយើងដឹងអត់អីទេយើងឆ្លើយហើយស៊ីតេម៉ាស្កាធម្មតាតែបើយើងអត់ដឹងទេយើងអាចឆ្លើយបកស្រាយយើងការបកស្រាយនោះវាអាចមានការដែលអ្នកអស់គ្នាឆ្លើយខុសហើយអញ្ចឹងឥឡូវយើងមើលចំណាំប្រៀបធៀបបន្តិចហើយភាពខុសគ្នារវាងស៊ីរីម៉ាសែននិងស៊ីរីម៉ាសែនដេស្តាយើងការបកស្រាយវាមាន2ស៊ីរីម៉ាសែននិងស៊ីរីម៉ាសែនដេស្តាហើយអញ្ចឹងបើមាន2វាខុសគ្នាមិនហើយតោះហើយអញ្ចឹងយើងមើលឧទាហរណ៍លេខ2សិនឋានកាសាននេះអាកាចាងが生まれたのを知ってますか赤ちゃん、山田さん、あ、田中さんに赤ちゃんが生まれたのを知ってますか?たねだんといたら、6歳田中が晩さむらこんはい。たねだんといたら、6歳田中が晩さむらこんはい。いえ、知りませんでした。いえ、知りませんでした。てえ、かまだんて。てえ、かまだんて。はい。レッバイ、先生の住所を知ってますか?先生の住所を知ってますか?តើស្គាល់សិស្សឋានរបស់គ្រូអត់ទេខ្ញុំមិនដឹងទេអ៊ីយេស៊ីរីម៉ាសែនហើយចឹងបីបើពេលខ្លះប្រើស៊ីរីម៉ាសែនដេស្តាពេលខ្លះប្រើដែរស៊ីរីម៉ាសែនហើយចឹងវាខុសគ្នាការប្រើស៊ីរីម៉ាសែនដេស្តានៅពេលដែលអ្នកឆ្លើយសំណួរនៅពេលអ្នកឆ្លើយហ្នឹងគាត់បានទទួលជាលក្ខណៈព័ត៌មានពីការសួរហើយឧទាហរណ៍គេសួរថាតើមិនដឹងអត់ថាលោកតានកាំងគាត់រៀបការចឹងយកដឹងទេតែដល់ពេលគេសួរចឹងមកអូយើងដឹងថាលោកមេរ៉ាអត់ថាលោកតានកាំងគាត់ចិត្តរៀបការឬក៏បានរៀបការអីចឹងទៅណាជាមិនហើយយើងដឹងជាលក្ខណៈព័ត៌មានហើយយើងនិយាយប្រាប់ស៊ីរីម៉ាសែនដេស្តាមានន័យថាយើងឆ្លើយទៅយើងថាយកដឹងទេតែចាប់ពេលនោះទៅយើងដឹងហើយណាយើងដឹងនៅពេលគេសួរហ្នឹងចំណែកស៊ីរីម៉ាសែនប្រើនៅពេលនេះអត់ដឹងនៅពេលនេះអត់ដឹងហើយអត់ទៅបានព័ត៌មានពីអីផ្សេងណាអានោះនិយាយប្រាប់ស៊ីរីម៉ាសែនណាហើយតាអេវិជ្ជករមួយទៀតយើងច្រើនបន្តិចហើយតួវិជ្ជកររូបវិជ្ជករហ្នឹងហើយអញ្ចឹងយើងយកគេស័ព្ទគុណនាមអីគុណនាមណនាមដោយទាំងអស់នោះយើងប្រហែលទៅជាទម្រង់ធម្មតាទម្រង់ធម្មតាហើយយើងបូកជាមួយ nova នាមណា nova នាមអញ្ចឹង nova ក្នុងវេយ្យាករណ៍នេះគឺតំណាងឲ្យវត្ថុអីគេមួយមនុស្សណាម្នាក់កន្លែងណាមួយអីជាដើមនឹងត្រូវបានភ្ជាប់ជាមួយនឹង va ដែលដើរតួជាប្រធាននៃប្រយោគហើយឧទាហរណ៍ Yamada san wa Tokyo de umaremashita Yamada san wa Tokyo de umaremashita ទៅបបេថាលោកយ៉ាមដាហ្នឹងបានកើតនៅតូក្យូលោកយ៉ាមដាបានកើតនៅតូក្យូហើយអញ្ចឹងដល់ពេលយើងប្រោមកជាកន្លែងដែលយើងនិយាយថាយ៉ាមដាសង្កាអ៊ូម៉ារេតាណូវ៉ាតូក្យូដេសយ៉ាមដាសង្កាអ៊ូម៉ារេតាណូវ៉ាតូក្យូដេសទីកន្លែងដែលលោកយ៉ាមដាគាត់កើតហ្នឹងគឺនៅតូក្យូគឺតូក្យូហើយទីកន្លែងដែលលោកយ៉ាមដាកើតគឺនៅតូក្យូហើយក្នុងនោះក៏មានពាក្យទីកន្លែងទេមិនបានបបាយថាទីកន្លែង
อันจังโน้ตนั่งแกบอกเลยทำไม่เกิดใส่แต่ละเปลี่ยนในทางกลายเกย์ตาวิจิเกย์วิจิมนุษย์หรือก็เจริญบ๊อบหรือก็เจติกลายยังตัวโชว์วิจิติกลายนะจังหวะนี้บอกไปทติกลายนะติกลายในโลกยมดับมันกัดคือเนื้อตัวโชว์ให้ให้แล้วยมอุตหอมแถมเลขปีดีบ้างทับเบมโนเดสสิกาอิชิบังโอไอซีเดสทับเบมโนเดสสิกาอิชิบังโอไอซีเดสเด็กนอร์บอกยังสสิคือชิงานนะให้จงพร้อมมาบุญทับเบมโนเดโอไอซีโนวะสสิเดสทับเบมโนเดโอไอซีโนวะสสิเดสเด็กนอร์บอกยังอวัยเดชิงานคือสสิเด็กนอร์บอกยังอวัยเดชิงานคือสสินะสาม1月は1年で一番忙しいです1月は1年で一番忙しいですยันนี่ถ้าขายมวยนั่งขนมชิ้นน้ำคือจืดเมื่อคือระบบจิงเกย์ขายมวยขนมชิ้นน้ำคือระบบจิงเกย์ใช่จงยึดลมจืดระเบียบใจถ้า1年で一番忙しいのは1月です1年で一番忙しいのは1月です。はい、このもちなみに帰れるボールチンケー。くかいもい。このもちなみに帰れるボールチンケー。くかいもいね。はい、このもちなみに帰れるボールチンケー。くかいもい。はい。さあ、ウィッコーチョンクラーレープンパルジェンディアンピー、トキモ、トキヤ、トキノ、トキニ。ให้ยังสำหรับบอว์ว่าซับเซนเซนเจ็ดไอเตอร์บางปราบชดจมูกน้องตุกิได้โดยสารตุกินคือวิ่งเฉียนเนียนนะให้ยังไม่รู้จิว่าเมนจ้าเมนโนเมนูไอเจดามเมนโนไอเจดามนะให้อุตหะเล็กมวยสกาเรตาตุกิยาซาเบชิตุกิอิทซึโมอินาคาโอมอยนัสในเปรียบเข็มฮอตวิกาอินเปรียบเข็มฮอตน้องไอกาเจดามนั่งช่องตายจากนักเคยนักสับนัดนี่บ้าง生まれた時から日本料理を食べたことない食べたことがないตั้งวิกาดมาขึ้นมาได้ทุกอย่างมาหกอยู่ปนเต้ตั้งวิกาดมาขึ้นมาได้ยังหกอยู่ปนเต้สามบ้าง日本人が食事する時の話す言葉を知ってますか日本人が食事する時の話す言葉を知ってますかตาเนี่ยดังอยู่กับสกอลปีเปียดได้จนจิตจะปนใจในปีนี้บ่ายอ่อนตอนนี้ดังปีเปียดได้จนจิตจะปนนั่งใจในปีนี้บ่ายอ่อนไอ้จงบอกยังดังยิ่งใช่แต่มันว่าให้สเตมัสบอกยังดังเต้ยี่สิริมาเซนอันนี้สำหรับการประโยชน์ปีกอบของคนไทยนี่มีเรียนสารสัมพันธ์คือมีทำปีกอบแบบนั้นนะให้ออกคนออกนี่สำหรับการทุศนะให้มีนักสังเกตุตัวใจมาสตาดับใบตัวบานในเมริญทำไมทำไมหนึ่งเมริญบรรทออสมสหิสติงออกนี้โจทย์กันช anel YouTube และการรบสลาพิซาจูปนมีไรรู้จุด subscribe หนึ่งรูปสัญญากระดังส้มออกคน